សួស្តីបងប្អូនអរគ្នាថ្ងៃនេះនាំបងប្អូនអរគ្នាមកហាងកាហ្វេមួយកន្លែងតែមានទេសភាពស្អាតឥឡូវហ្នឹងគេកំពុងល្បីអញ្ចឹងយើងមកឲ្យតាន់គេកំពុងល្បីចំពោះទីតាំងវិញគឺនៅម្ដុំផ្លូវ60ម៉ែត្រតែខ្មៅភេហូយើងនឹងឯងហើយចំពោះមនុស្សវិញគឺច្រើនមែនតើបងប្អូនអរគ្នាគ្រាន់មកមើលឡានណាអត់មានកន្លែងចតទេនិយាយទៅគឺមានអ្នកចេញមានអ្នកចូលបន្តកតុយគ្នារហូតហ្មងអញ្ចឹងណានិយាយទៅគេមកដល់បុគ្គលគេសួរថាយើងចង់ញ៉ាំកាហ្វេឬក៏ចង់ញ៉ាំជាលក្ខណៈប្រភេទអាហារកំងអញ្ចឹងណាតែខ្ញុំថាខ្ញុំដើរមើលសិនអញ្ចឹងហើយខ្ញុំមកដល់កន្លែងទឹកធ្លាក់ស្បនិមិត្តនេះនិយាយទៅមានអារម្មណ៍ថាស្អាតមែនតើកន្លែងគេហ្នឹងបន្ទាប់ពីមើលនឹងហើយខ្ញុំទៅទិញកាហ្វេហើយញ៉ាំកាហ្វេអស់ក៏ដើរមើលនៅក្នុងហ្នឹងមកជុំអីអញ្ចឹងដើម្បីថតរូបអីអញ្ចឹងនិយាយទៅបើសិនជាពោះអ្នកតែគាត់ចូលចិត្តការថតរូបមកថតរូបហ្នឹងស្អាតតែព្រោះអីបងប្អូនអរគ្នាអាចមើលបាននៅក្នុងនេះគេមានអ្នកកន្លែងខ្ញុំដើរទៅហ្នឹងគឺមានគេបាញ់ផ្សែងបាញ់អីនិយាយទៅមើលទៅដូចលក្ខណៈអាប់អីអញ្ចឹងណាស្អាតនិយាយទៅទេសភាពក្នុងហ្នឹងស្អាតមែនតើថ្ងៃខ្ញុំទៅហ្នឹងមនុស្សច្រើនមែនតើអានេះខ្ញុំអង្គុយមកស្ទុះហើយបានហ៊ានស្បើយមនុស្សទីអញ្ចឹងណាបងប្អូនអរគ្នាហើយបន្តមកទៀតពួកខ្ញុំដើរទៅខាងក្រោយនឹងតាមកន្លែងគេបាញ់ផ្សែងនឹងទៅរហូតអញ្ចឹងទៅដើរទៅខាងក្រោយចង់មើលទេសភាពខាងក្រោយវាមិនដែរអីអញ្ចឹងណាហើយនៅកន្លែងខាងលើនោះគឺយើងបើស្អីយើងឡើងទៅលើនេះគឺយើងអាចមើលឃើញទេសភាពស្រែអញ្ចឹងទៅតែខ្ញុំអត់បានឡើងទៅទេនេះឥឡូវហ្នឹងពួកខ្ញុំក៏ដើរចូលមកកន្លែងគេមានស្ពានឡយអញ្ចឹងមកចូលមកថតរូបអីហើយយើងដើរទៅលើស្ពាននឹងទៅហើយថតរូបមកចេញទេសភាពស្អាតមែនតើកន្លែងហ្នឹងនិយាយទៅគឺ fresh ហ្មងបន្ទាប់ពីដើរថតរូបដើរមើលទេសភាពនៅក្នុងនឹងអស់ចិត្តអស់ចង់ហើយពួកខ្ញុំក៏បានត្រឡប់ទៅផ្ទះវិញហើយកន្លែងនេះវិញពួកខ្ញុំដើរត្រឡប់ទៅវិញតាមនឹងហើយគេដាក់ប្រយោឆាតឡើង colorful ហ្មងហើយថតរូបចេញមកស្អាតតែកន្លែងហ្នឹងហើយមួយទៀតនិយាយទៅគឺយើងដើរចូលទៅក្នុងហ្នឹងគឺយើងអត់មានអារម្មណ៍ថាក្តៅទេដោយសារតែនៅក្នុងហ្នឹងគឺគេមានបាញ់អាទឹកផ្សែងលក្ខណៈថាជាតិសំណើមទឹកធ្វើឲ្យយើងអត់មានអារម្មណ៍ថាក្តៅស្អុះហប់អីអញ្ចឹងទេនិយាយទៅសម្រាប់អ្នកចូលចិត្តថតរូបគឺមកកន្លែងត្រូពិចផាកហ្នឹងទៅគឺអត់ខុសទេហើយមកដល់ឡើយហ្នឹងគឺមានជាលក្ខណៈកាហ្វេក៏មានបាយកំងក៏មានយើងចង់ញ៉ាំអីជុំគ្នាហ្នឹងក៏បានអញ្ចឹងណាហើយក៏អរគុណបងប្អូនដល់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំផងដែរ